សាជូនពរឯកឧត្តមនាយឧត្តមសេនីយ៍វងពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទផ្ញើជូននាយទាហាននាយទាហានរងនិងពលទាហានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទក្នុងឱកាសរំលឹកខួបអនុស្សាវរីយ៍លើកទី68ថ្ងៃកំណើតកងយុទ្ធពលខេមរភូមិន្ទនិងទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា1953 9វិច្ឆិកា2021មេបញ្ជាការរងនាយទាហានរងនិងពលទាហានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទជាទីស្រឡាញ់រាប់អានក្នុងឱកាសប្រកបដោយមហាអ្នកខត្រឹកដ៏ឧត្តមឧត្តមនៃពិធីរំលឹកខួបអនុស្សាវរីយ៍លើកទី68ថ្ងៃកំណើតកងយុទ្ធពលខេមរភូមិន្ទនិងទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា1953 9វិច្ឆិកា2021តាងនាមថ្នាក់ដឹកនាំអគ្គបញ្ជាការនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមផ្ញើជូននូវការសាកសួរសុខទុក្ខពោពេញដោយមនោសញ្ចេតនានឹករលឹកស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅបំផុតនិងសូមកោតសរសើរយ៉ាងស្មោះចំពោះនាយទាហានរងនិងពលទាហានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទដែលក្នុងឆ្នាំកន្លងមកបានខិតខំពុះពៀរជំនះគ្រប់ការលំបាកធ្វើពលីកម្មគ្រប់បែបយ៉ាងដើម្បីកសាងកងយុទ្ធពលខេមរភូមិន្ទឲ្យបានរឹងមាំរៀបរយមានសមត្ថភាពគ្រប់គ្រាន់ក្នុងបុព្វហេតុថែរក្សាសុខសន្តិភាពស្ថិរភាពនិងការពារបូរណភាពទឹកដីអធិបតេយ្យជាតិមាតុភូមិជាទីស្នេហានៃយើងទន្ទឹមនឹងនេះកងយុទ្ធពលខេមរភូមិន្ទបានចូលរួមអនុវត្តយ៉ាងសកម្មនៅកម្មវិធីនយោបាយនិងបទបញ្ជារបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានការណែនាំចង្អុលបង្ហាញពីថ្នាក់ដឹកនាំក្រសួងការពារជាតិថ្នាក់ដឹកនាំអគ្គបញ្ជាការសម្រាប់បានស្នាដៃជាច្រើនក្នុងកិច្ចសហការទប់ស្កាត់បង្ក្រាបបទល្មើសផ្សេងៗពង្រឹងការចងសម្ព័ន្ធមេត្រីភាពជាមួយស្ថាប័នស៊ីវិលរួមចំណែកក្នុងការសង្គ្រោះប្រជាពលរដ្ឋពីគ្រោះមហន្តរាយនានាជាពិសេសបានរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់ការឆ្លងរាតត្បាតជំងឺ COVID-19 និងសហការជាមួយក្រសួងសុខាភិបាលចូលរួមចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនកងទ័ពគ្រួសារកងទ័ពនិងប្រជាពលរដ្ឋទូទាំងប្រទេសជាមួយគ្នានេះកងយុទ្ធពលខេមរភូមិន្ទបានចូលរួមអនុវត្តប្រកបដោយជោគជ័យនៅភារកិច្ចអន្តរជាតិលើវិស័យមនុស្សធម៌នឹងសន្តិភាពក្នុងក្របខ័ណ្ឌរបស់អង្គការសហប្រជាជាតិដែលជាមោទនភាពនិងជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់កងយុទ្ធពលខេមរភូមិន្ទក៏ដូចជាប្រជាជនកម្ពុជាទាំងមូលធ្វើឲ្យកិត្តិសានុភាពរបស់ព្រះរាជាណាចក្រកម្ពុជាកាន់តែល្បីរន្ទឺលើឆាកអន្តរជាតិសមិទ្ធផលដ៏ធំធេងដែលសម្រេចបានកន្លងមកនេះគឺអាស្រ័យដោយការខិតខំប្រឹងប្រែងតស៊ូលះបង់ពុំខ្លាចនឿយហត់នឹងហ៊ានធ្វើពលីកម្មគ្រប់បែបយ៉ាងគូផ្សំជាមួយស្មារតីទទួលខុសត្រូវខ្ពស់របស់ថ្នាក់ដឹកនាំគ្រប់ស្ថាប័នកងឯកភាពក្នុងការចាត់តាំងអនុវត្តការងារជាក់ស្ដែងក្នុងនាមអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទខ្ញុំសូមសម្ដែងនូវការកោតសរសើរដោយស្មោះនិងសូមវាតម្លៃខ្ពស់ចំពោះគំរូវីរភាពនិងស្នាដៃដ៏ធំធេងដែលសម្រេចបានកន្លងមកនាយទាហានរងនិងពលទាហានជាទីស្នេហាក្នុងឱកាសប្រកបដោយអធិន័យនេះតាងនាមថ្នាក់ដឹកនាំអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3និងវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមប្រោសប្រទាននៅសពសាធុការពរដល់បវរមហាប្រសើរជូនចំពោះនាយទាហានរងនិងពលទាហានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទគ្រួសារយោធិនពលីមរណៈយោធិនមានជំងឺរបួសពិការអតីតយុទ្ធជនជនពិការបាត់បង់សមត្ថភាពការងារនិវត្តជនទាំងអស់និងក្រុមគ្រួសារនៅតាមបណ្ដាមូលដ្ឋាននានាទូទាំងប្រទេសសូមប្រកបដោយសុខភាពល្អបរិបូរណ៍កម្លាំងកាយមាំមួនប្រាជ្ញាឈ្លាសវៃអាយុយឺនយូរសម្រាប់បានជោគជ័យគ្រប់ភារកិច្ចនិងប្រកបដោយសុភមង្គលរុងរឿងខ្ញុំសូមផ្ដាំផ្ញើនៅការសាកសួរសុខទុក្ខចំពោះនាយទាហានរងនិងពលទាហានដែលកំពុងបំពេញភារកិច្ចជំនាញនិងកំពុងឈរជើងការពារបូរណភាពទឹកដីនៃមាតុភូមិព្រមទាំងកងកម្លាំងដែលកំពុងបំពេញបេសកកម្មអន្តរជាតិលើវិស័យមនុស្សធម៌ក្រោមឆ័ត្រអង្គការសហប្រជាជាតិ
និងសិក្ខាកាមកំពុងបន្តការសិក្សានៅឯបរទេសសូមប្រកបដោយសុខភាពល្អកម្លាំងមាំមួនសម្រាប់បានជោគជ័យថ្មីថ្មីថែមទៀតក្នុងបេសកកម្មដ៏ឧត្តមឧត្តមដែលប្រទេសជាតិប្រគល់ជូនជាថ្មីម្ដងទៀតតាំងនាមឋានៈដឹកនាំអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមប្រសិទ្ធិពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរជូនចំពោះមេបញ្ជាការមេបញ្ជាការរងនាយទាហាននាយទាហានរងនិងពលទាហានទាំងអស់នៃកងយុទ្ធពលខេមរភូមិន្ទសូមជៀសផុតពីជំងឺរាតត្បាត COVID-19 ដោយបន្តអនុវត្តឲ្យបានតាមការណែនាំរបស់រាជរដ្ឋាភិបាលនិងប្រកាន់ខ្ជាប់នូវវិធានការការពាររបស់ក្រសួងសុខាភិបាលដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងសូមប្រកបដោយពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃច័ន្ទ11រោចខែអាសត់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021អគ្គមេបញ្ជាការហដ្ឋលេខានាយឧត្តមសេនីយ៍វង្សពិសេន